យយោយជើងរបស់ប្រាក់ពីលើនេះបាក់បាត់ពេញតម្រៃទឹកតដែលនេះវិញបងជើងណែបងជើងតាតាតាបងជើងណាវិញមកណែអស់សពមកជួយមានម៉ែវិញស្មោះសាយមិនមិនខានទេបងជើងBye.
Kita akan membangun rumah.